ុពៈបរោះយើងប្រកែមែនតាំងពីអត់ទាន់មានគ្រឿងចាក់ហ្នឹងក៏មិនប៉ុណ្ណាដែរហើយលើកថ្មធំធំហើយយកទៅមិនត្រឹមប៉ុណ្ណឹងឯងកោវត្តធ្វើឲ្យពេលតែថ្ងៃចាំងមកដូចខែមុនថ្ងៃចាំងមកចំកកដាលកពូលប្រាសាទហ្នឹងតែគុណគូខ្លងតែម្ដងគឺបកែខាងគុណគូអត់ដល់ឆ្នាំមកឡាញតែទៀតទៅ